្តីបងប្អូនទាំងអស់គ្នាដែលយើងមកបដាដើម្បីមកទិញនំអាកោថ្នោតហើយខ្ញុំខានញ៉ាំយូរដែរជីកកាត់ក៏បានចូលទៅទិញនំអាកោថ្នោតអាកោខ្ទិះបងប្អូនអាកោថ្នោតនេះដាក់ខ្ទិះដាល់អញ្ចឹងសម្រាប់បងប្អូនដែលគាត់ចូលចិត្តមើល TikTok Facebook អីគឺភាពច្រើនឃើញឯកន្លែងហ្នឹងកន្លែងហ្នឹងគឺឆ្ងាញ់មែនតើលក់ដាច់ទេឆ្ងាញ់ទៀតខ្ញុំមកមកស្មាននេះគឺអត់សូវមានមនុស្សទេបងប្អូននេះអាកោថ្នោតគេតែទៅទិញមកប្រអប់មកប្រអប់វាហ្នឹងតែ 10,000 បងប្អូនញ៉ាំទៅឆ្ងាញ់មែនតើសម្រាប់ខ្ញុំគឺចូលចិត្តខ្ញុំចូលចិត្តរសជាតិអញ្ចឹងគឺវាទន់ហើយមានខ្ទិះកដាលខំញ៉ាំទៅគឺឆ្ងាញ់មែនតើហើយវាគ្រាន់តែខ្ទះរបស់គេត្រៀមចំហុយបងប្អូនអើយខ្ទះចង់10 20ខ្ទះគេលក់ដាច់ខ្លាំងមែនតើអាហ្នឹងតែឆ្ងាញ់បងប្អូនបងនោះហ្នឹងតែបើចង់ដាក់ប្រអប់គេមានបរិខាផ្សេងផ្សេងទៀតມັນដាក់មានក្របចន្ទីមានអីផ្សេងផ្សេងទៀតតែក្តៅក្តៅតែពួកខ្ញុំទៅគឺទៅញ៉ាំតែនំអាកោដែរអាកោគេនឹងមានឆ្ងាញ់មែនតើនេះគេមានក្របចន្ទីទៀតតែនងពងឆាយតែហ្មងយកបានប្រអប់យកបានតែមួយអត់ណាមួយអត់ណាច្រើនពេកលើហូតអត់ងឹងនឹងហូបចឹងហ្នឹងឯងគេមាននេះហ៎បបងខ្ញុំគាត់ដុំអីហ៎